ខ្ញុំរត់ចេញថាມັນបាច់គេនោមມັນដឹងកើតអីលឺភ្លេងក៏បាក់ទ្រាំទៅរុកទុកតតិជាខ្ញុំមិនទាន់សមធំបាស់លឺខ្លាំងផ្ទះខ្ញុំឡើងផ្ទំជួយចាប់ឆ្កែផងប្រយ័ត្នឆ្កែខំអ្នករួមបាក់អើធំបាក់ភូមិណាផ្ទះខ្ញុំឡើងនឹងគឺលឺសោសង្ឃស័យប្រែប្រែនៅពីលើគេរំប្រងព្រៀតតែខ្ញុំមិននៅមើលហាអើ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 បិទទៅឈប់ទៅឈប់ទៅឈប់ទៅ ប្អូនចិត្តក្នុងការផលិតវីដេអូរបស់បងប្រុសពលលោកប្រិយមិត្តក៏អាចលើកទឹកចិត្តគាត់សម្រាប់ការផលិតវីដេអូបន្តទៀតបានតាមរយៈកណី ABL ក៏កណី Acylida តួនចិត្តដែលមានលេខដូចគ្នា 015 42 001 ដែលមានឈ្មោះរស់សវណ្ណគុណលោកជាអក្សរអង់គ្លេស